គោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមលើកយកនៅរថយន្ត Tivoli របស់ក្រុមហ៊ុន Ssangyong មកជម្រាបជូនបងប្អូនទាំងអស់គ្នាក្រុមហ៊ុន Ssangyong បាននាំរថយន្ត4 model ចូលប្រទេសកម្ពុជាយើងមានដូចជា Tivoli, Rexton, Rexton Sports និង model ចុងក្រោយ Musso Grand សូមរំលឹកផងដែរថាក្រុមហ៊ុន Ssangyong គឺជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនដទៃទៀតរបស់កូរ៉េខាងត្បូងដែលបាននិងកំពុងផលិតរថយន្តនាំចេញដូចជាក្រុមហ៊ុន Hyandai និង Kia ផងដែរក្រុមហ៊ុន Ssangyong ត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1954មកម្ល៉េះក្រុមហ៊ុននេះបានច្របាច់បញ្ចូលគ្នារវាងក្រុមហ៊ុន Hadonghwan Motor ដែលផលិតឡើងឆ្នាំ1954និង Dongbang Motor ឆ្នាំ1962បាទក្រុមហ៊ុនទាំងពីរនេះបានច្របាច់បញ្ចូលគ្នាក្នុងឆ្នាំ1963បដូរឈ្មោះទៅជា Hadonghwan Motor ក្នុងឆ្នាំ1964ក្រុមហ៊ុន Hadonghwan Motor បានចាប់ផ្ដើមផលិតរថយន្តប្រភេទ Jeep និង Bus សម្រាប់កងទ័ពអាមេរិកប៉ុន្តែនៅឆ្នាំ1976 Hadonghwan Motor បានចាប់ផ្ដើមបដូរការផលិតពីរថយន្ត Jeep និង Bus ទៅផលិតរថយន្តចម្រុះវិញក្នុងឆ្នាំ1986ក្រុមហ៊ុន Hadonghwan Motor បានប្តូរឈ្មោះទៅជា Ssangyong ហើយឈ្មោះនេះក៏បន្តប្រើរហូតមកដល់បច្ចុប្បន្នជាបន្តចូលមកដល់ Tivoli 2021យើងវិញយើងសង្កេតឃើញថាសម្រាប់ទីផ្សារបរទេសTivoli ត្រូវបានបែងចែកជាច្រើនម៉ូដែលមានម៉ូដែលមសុតនិងម៉ូដែលសាំងផងដែរប៉ុន្តែសម្រាប់ទីផ្សារប្រទេសកម្ពុជាក្រុមហ៊ុន Tivoli នាំចូលតែម៉ូដែលសាំងតែប៉ុណ្ណោះខ្ញុំសូមជម្រាប Tivoli ប្រភេទប្រេងសាំងដែលមាននៅប្រទេសកម្ពុជាដំបូងយើងនិយាយពីវិមាត្ររបស់ TivoliTivoli មានបណ្ដោយប្រវែង4225មីលីម៉ែត្រទទឹង1810មីលីម៉ែត្រកម្ពស់1613មីលីម៉ែត្រគម្លាតពីកង់ខាងមុខទៅកង់ខាងក្រោយ2600មីលីម៉ែត្រគម្លាតពីតួរថយន្តមកដី178មីលីម៉ែត្របាត់ត្រឡប់ក្រោយអបបរមាប្រើរយៈចម្ងាយ 5.30 មីលីម៉ែត្រកាប៊ីនផ្នែកខាងក្រោយអាចផ្ទុកទំនិញបាន472លីត្រមានទម្ងន់សរុបប្រហែល1335គីឡូក្រាមអាចផ្ទុកទម្ងន់សរុបប្រហែល1885គីឡូក្រាមសម្រាប់កម្លាំងម៉ាស៊ីន Tivoli មានកម្លាំងម៉ាស៊ីន 1.5 លីត្រប្រើប្រព័ន្ធ Turbo ស៊ីតែនប្រេងអាចផ្ទុកប្រេងបាន50លីត្រជាប្រភេទប្រេងសាំងមានស៊ីឡាំងចំនួន4តម្រៀបជាជួរស៊ីឡាំងមានចំណុះ 1497 cc កំហាប់ ratio 9.5 នៃ1មានកម្លាំងសេះ163សេះនៃ4000 rpm និងកម្លាំងរមួល 2600 Newton metrនៃ4000 rpm អាចបើកបរក្នុងល្បឿនអតិបរមា181គីឡូម៉ែត្រក្នុង1ម៉ោងសម្រាប់លក្ខណៈពិសេសកៅអីជួរទី1មានប្រព័ន្ធក្តៅត្រជាក់សម្រាប់កុងទ័រតាបឡូជាប្រភេទ Digital និងកុងទ័រកណ្តាលជាប្រភេទអេក្រង់ TFT 10.25 អាចភ្ជាប់ជាមួយនឹង Android Auto Apple CarPlay បានផងដែរចំណែកប្រព័ន្ធសុវត្ថិភាពផ្សេងទៀតមានដូចជាប្រព័ន្ធ ABS ហើយក៏មានបំពាក់ជាមួយនឹងពងសុវត្ថិភាពចំនួន7គ្រាប់ផងដែរមានជម្រើសច្រើនពណ៌សម្រាប់ការធ្វើតេស្តបុកប៉ះយើងសង្កេតឃើញថា Tivoli ទទួលបានកម្រិតផ្កាយ4កាលពីឆ្នាំ2016របស់ Euro NCAP សម្រាប់តម្លៃវិញ Tivoli Premier មានតម្លៃ $33,900 តម្លៃនៅប្រទេសកម្ពុជាសូមអរគុណសូមគោរពលា